滚！我验。 សុភាពបុរសទាំងឡាយកុំឈរនៅទីនោះចូលមកញ៉ាំអាហារសាមញ្ញជាមួយយើងជិតដល់ម៉ោងអាហារថ្ងៃត្រង់ហើយខ្ញុំបានស្ងោរសាច់ហើយទេទេលោកក្រវៃក្មេងលីននិងនារីទាំងពីរនាក់អាចញ៉ាំអាហារបានខ្ញុំនឹងរងចាំនៅខាងក្រៅដើម្បីការពារពួកគេបាទចាស់បាទចាស់សខ្ញុំរឹងមាំណាស់ខ្ញុំនឹងមិនអីទេទោះបីជាខ្ញុំឃ្លានក៏ដោយសិស្ស 前辈让你们进就进，别杵在外面碍眼。嗯，无需拘礼。多谢前辈。 លោកក្រវៃក្មេងលីននិងនារីទាំងពីរអាចញ៉ាំអាហាររបស់ពួកគេបានខ្ញុំនឹងរងចាំនៅខាងក្រៅដើម្បីការពារពួកគេបាទចាស់បាទចាស់ខ្ញុំរឹងមាំណាស់ខ្ញុំនឹងមិនអីទេបើគ្មានអាហារសិស្សច្បងសូមចូលមកកុំឈរនៅខាងក្រៅហើយរំខានមិនចាំបាច់មានពិធីការទេអរគុណសិស្សច្បងអានោះគ្រាន់តែជាសម្រាមដែលខ្ញុំបានសរសេរដោយចៃដន្យពីមុនវាគ្មានអ្វីពិសេសទេតោះទៅញ៉ាំអាហារមុនល្បិចករបស់តេអូមហាសំបីតែតេអូមហាដែលបានទៅដល់ប្រភពដើមក៏ពិតជាបានឃើញតេអូមហានាំទៅរកបេះដូងពិតនៅក្នុងគំនូមួយហើយចំណុចកកស្ទះនៃបេះដូងពិតដែលសំបីតែព្រះចៅអធិរាជចុងក្រោយអាចបំភ្លឺបានត្រឹមតែបន្តិចបន្តួចសម្រាប់រាប់ម៉ឺនឆ្នាំក៏ពិតជាបានធូរស្រាលដែរនេះតើនេះអាចជាអត្ថន័យពិតនៃមរតកដែលបន្សល់ទុកដោយមេអរវឹកវដែរឬទេខ្ញុំខុសហើយខ្ញុំបានទម្លុះនេះគឺជាកំណប់ទ្រពតាវដ៏ឧត្តមដែលមានប្រាជ្ញានៃការបង្កើតស្ថានសួគ៌និងផែនដីខ្ញុំបានឆ្លងកាត់ដល់ដំណាក់កាលបញ្ចប់ដ៏អស្ចារ្យខ្ញុំក៏បានឆ្លងកាត់ដែរសូម្បីតែគំនូព្រៀងធម្មតាក៏ជាការបញ្ចេញមិត្តពិតនៃតាវដ៏អស្ចារ្យដែរការហ្វឹកហាត់របស់អ្នកចាស់ទុំម្នាក់នេះគួរឲ្យខ្លាចប៉ុណ្ណាគ្រាន់តែក្រឡេកមើលមួយផ្លែតគឺគ្រប់គ្រាន់ដើម្បីឆ្លងកាត់ចុះបើខ្ញុំមើលពីរបីដងទៀតមែនទេអូមនុស្សល្ងងទាំងពីរអ្នកឲ្យអ្នកមិនអាចមើលបំណែកកន្ទុយមនុស្សជាប់គ្នាបានទេ8061ការក្រឡេកមើលលើកដំបូងគឺជាពរជ័យការសម្លឹងមើលលើកទី2គឺជាការកាត់ទោសប្រហារជីវិត812អ្នកទាំងពីរឈរនៅទីនោះដើម្បីអ្វី8:16គ្មានអ្វីទេពួកគេហាក់ដូចជាចូលចិត្តគំនូដ៏អាក្រក់របស់ខ្ញុំ8:20ពួកគេកំពុងនិយាយជាមួយខ្លួនឯងអំពីការឆ្លងកាត់អស់រយៈពេលយូរហើយបន្ទាប់មកពួកគេស្រាប់តែជួបគ្រោះថ្នាក់ម្ដងទៀត8:32 15ម៉ាយពីទីនេះអាណាចក្ររឿងព្រេងនិទានចំណុចកកស្ទះកំពូលភ្នំគុណយឺ9កន្ទុយរបស់ខ្ញុំដែលមានអាយុកាល100,000ឆ្នាំពិតជាបានបង្ហាញសញ្ញានៃការទម្លាយបន្តិចបន្តួចខ្ញុំកាន់តែភ្ញាក់ផ្អើលថែមទៀតខ្ញុំពិតជាមានអារម្មណ៍ថាអាណាចក្រនិព្វានរឿងព្រេងនិទានអេអេអេតើអ្នកទាំងអស់គ្នាឈរនៅទីនោះដើម្បីអ្វីតើគំនូអាចបរិភោគបានទេមកញ៉ាំសិស្សច្បងអ្នកបានបំភ្លឺយើងជាមួយនឹងសិស្សតាវនិយមដ៏ខ្ពង់ខ្ពស់បំផុតនេះសេចក្តីសប្បុរសដ៏អស្ចារ្យបែបនេះមិនអាចបំភ្លេចបានសូមអរគុណចំពោះសេចក្តីសប្បុរសដ៏អស្ចារ្យរបស់អ្នកសិស្សច្បងអេអេអេវាគ្រាន់តែមើលគំនូប៉ុណ្ណោះហេតុអ្វីបានជាអ្នកសុំសេចក្តីសប្បុរសដ៏អស្ចារ្យបែបនេះហើយលុតជង្គង់ចុះទេទេក្រោកឡើងយ៉ាងលឿនដោយការរំពឹងទុកអ្នកកំពុងលាក់ខ្លួននៅទីនេះហ្វេងយ៉ាវស៊ូជីវដើមកំណើតរបស់អ្នកងឹតណាស់វាហាក់ដូចជាអ្នកពិតជារងរបួសយ៉ាងធ្ងន់ធ្ងរហើយប្រហែលជានៅដង្ហើមចុងក្រោយរបស់អ្នកនេះពិតជាឱកាសមាសមែនសូមទាញយកប្រភពដើមអមតៈនិងអរៈចេញពីអ្នកហើយផ្ដល់ជូនវាដល់បុព្វបុរសចាប់ពីពេលនេះទៅខ្ញុំនឹងក្លាយជាមនុស្សលេខ1នៅខាងក្រោមបុព្វបុរសទៅ 真是天赐良机，今向你们抽取仙魔本源献给老祖，从此我便是老祖之下第一人。上！什么人敢偷袭？ អ្នកណា 滚出来！ ហ៊ានវីឆ្មក់ខ្ញុំដោយរបៀបណាចេញមកជាមួយខ្ញុំអីសាច់ជ្រូកស្ងោររបស់ខ្ញុំឈួតហើយយើងទៅម្ដងទៀតតើអ្នកអាចប្រយ័ត្នបន្តិចបានទេខ្ញុំទើបតែជួសជុលដំបូលនេះកាលពីម្សិលមិញឈួតហើយខ្ញុំទើបតែទម្លុះចូលហើយត្រូវបានគេចាប់បានដោយមិនបានប្រុងប្រយ័ត្នខ្ញុំធ្វេសប្រហែសក្មេងតូចពីរនាក់នេះនៅតែបៃតងពេកពួកគេហ៊ានបណ្ដេញធម្មពលអរៈចេញភ្លាមបន្ទាប់ពីទម្លុះចូលពួកគេមានសំណាងណាស់ដែលនៅរស់អេកអ្នកទាំងពីរសុខសប្បាយជីទេត្រូវការជំនួយទេខ្ញុំមានថ្នាំព្យាបាលរបួសដ៏ល្អឥតខ្ចោះនៅទីនេះជាប្រមាញ់យប់អរៈអ្នកទាំងពីរជាសម្រាមអ្នកហ៊ានទទួលការវីដំពីខ្ញុំទេអ្នកមិនស្គាល់កន្លែងរបស់អ្នកផងតើអ្នកជាមេតបអមតៈឬមេតបអរៈប្រភេទណាសូម្បីតែវិមានទីក្រុងទាំង3របស់យើងក៏មិនអាចទ្រាំទ្រនឹងអ្នកបានដែរស៊ូជីវហ្វេងយ៉ាវថ្ងៃនេះជាថ្ងៃស្លាប់របស់អ្នកឈួតណាស់ពួកគេមកពីជ្រលងភ្នំហាមឃាត់នេះជាបញ្ហាធំណាស់អឹមអ្នកទាំងពីរស្គាល់គ្នាមែនទេអ្នកទាំងពីរមើលទៅមិនសូវស្គាល់គ្នាទេពួកគេមើលទៅមិនសូវសាំទេ ពួកគេហាក់ដូចជាមនុស្សល្អពួកគេមិនត្រឹមតែជាមនុស្សមិនល្អទេអ្នកទាំងពីរអ្នកនេះនៅទីនេះដើម្បីសម្លាប់យើងប៉ុន្តែអ្នកណានឹងសម្លាប់អ្នកណានៅតែពិបាកនិយាយព្រះជាម្ចាស់ឲ្យស្រីពេស្យាពីរអ្នកនេះពិតជាទាក់ទាញណាស់ជាពិសេសអ្នកដែលមានរំពាត់រូបរាងនោះអាពូពូពូតើខ្ញុំអាចស្រក់ទឹកមាត់លើមនុស្សអាក្រក់ទាំងនេះដោយរបៀបណាវាជាអំពើបាបមួយលោកម្ចាស់អ្នកបានក្អកចេញឈាមម្ដងទៀតតើរបួសរបស់អ្នកអាចជាសះស្បើយបានទេយីលូឆាងខ្ញុំអាចបំផ្លាញវិមានអារក្សរបស់អ្នកកាលពី10000ឆ្នាំមុនវាហាក់ដូចជាខ្ញុំមិនបានបង្រៀនអ្នកគ្រប់គ្រាន់ទេដូច្នេះឥឡូវនេះដល់វេនខ្ញុំហើយដើម្បីឲ្យអ្នកបន្តដំណើររបស់អ្នកប្អូនស្រីលោកម្ចាស់សូមប្រយ័ត្នពីរទល់នឹងមួយគឺអយុត្តិធម៌ណាស់ពីរទល់នឹងមួយគឺអយុត្តិធម៌ណាស់យកនេះទៅមានរឿងអ្វីកើតឡើងចានដែលមនុស្សធម្មតាបោះចោលដោយចៃដន្យនេះពិតជាបានធ្វើឲ្យខ្ញុំមានអារម្មណ៍ភ័យខ្លាចចំពោះសេចក្តីស្លាប់វាជាការបំភាន់វាត្រូវតែជាការបំភាន់អ្នកដែលគួរតែទៅគឺអ្នកបន្ទាប់មកការប៉ះទង្គិចគ្នាបានបញ្ចប់ព្រលឹងរាប់មិនអស់វាពិតជាអាចត្រូវបានធ្វើឲ្យសកម្មពេញលេញទេលើកនេះសូម្បីតែមានធម៌ពលពេញលេញក៏ដោយវាមិនគ្រប់គ្រាន់ដើម្បីបំផ្លាញពិភពលោកតូចមួយនោះទេការស្លាប់នៅក្រោមសំពើព្រលឹងរាប់មិនអស់គឺជាកិត្តិយសរបស់អ្នកមានរឿងអ្វីកើតឡើងតើព្រលឹងរាប់មិនអស់នៅណាតើពួកគេបានទៅណាព្រលឹងរាប់មិនអស់ស្ដាប់បញ្ជារបស់ខ្ញុំសម្រាប់ពួកគេសម្រាប់ខ្ញុំអេផ្កាល្ងងឲ្យអ្នកនៅតែចង់បើកសំពើព្រលឹងរាប់មិនអស់នៅចំពោះមុខម្ចាស់របស់អ្នកមែនទេទីធ្លានេះគឺជាទឹកដីដ៏ពិសិដ្ឋដែលមិនអាចប្រៀបផ្ទឹមបានដោយអះអាងថាជាច្បាប់នៃស្ថានសួគ៌និងផែនដីតើអ្នកអាចរត់គេចខ្លួននៅទីនេះដោយរបៀបណាដោយការយល់ច្រឡំនិងអំពើអាក្រក់របស់អ្នកដូច្នេះហើយជារបៀបដែលវាកើតឡើងស្មៅព្រះច័ន្ទនៅទីនេះមានការអាក់អន់ចិត្តភាពត្រជាក់ដែលមិនអាចប្រៀបផ្ទឹមបានមកដល់ទីនេះច្បាប់ស្នូលនៃសំពើព្រលឹងរាប់មិនអស់ត្រូវបានបង្ក្រាបទាំងស្រុងលំនៅឋានរបស់អ្នកជាន់ខ្ពស់ពិតជាកន្លែងដែលមិនអាចទ្រាំទ្រនឹងច្បាប់ទាំងអស់តើដុំអុករបស់អ្នកខូចហើយឬនៅហេតុអ្វីបានជាវាគ្រាន់តែជក់បារីហើយមិនឆេះសិស្សច្បងខ្ញុំមានអារម្មណ៍វិលមុខបន្តិចវាហាក់ដូចជារបួសចាស់របស់ខ្ញុំបានឆាប់ឆេះម្ដងទៀតតើអ្នកអាចឲ្យស៊ុបក្តៅមួយចានទៀតមកខ្ញុំបានទេបាទចាស់សបាទចាស់សវានឹងរួចរាល់ឆាប់នេះមើលខ្ញុំបានប្រាប់អ្នកហើយថាការប្រយុទ្ធគ្នាគឺមិនល្អសម្រាប់សុខភាពរបស់អ្នកទេឆ្កែចង្រៃឲ្យសូម្បីតែចិត្តស្លាប់ក៏ដោយអ្នកនៅតែហ៊ានធ្វើរឿងបែបនេះអរគុណសិស្សច្បងនេះយកចានមួយមក你也来一碗。រឿងកំប្លែងនេះគួរតែបញ្ចប់ការធ្វើឲ្យអ្នកអាក់អន់ចិត្តសិស្សច្បងគឺជាទង្វើដែលមិនអាចអត់ទោសបានសូម្បីតែស្លាប់ក៏ដោយតើរឿងនេះអាចទៅរួចដោយរបៀបណាមិនអាចទៅរួចទេប្រភពដើមរបស់អ្នកត្រូវបានខូចខាតយ៉ាងធ្ងន់ធ្ងរតើពួកគេអាចជាសះស្បើយដល់កម្រិតនេះក្នុងរយៈពេលដ៏ខ្លីបែបនេះដោយរបៀបណាស្រមោចឲ្យអ្នកមិនគួរដឹងពីវិធីសាស្ត្ររបស់សិស្សច្បងទេលែងទៅហ្វូនិកហ្វាងអ្នកមានសំណាងហើយថ្ងៃនេះពេលយើងរីកាទៅបុកបុរសវិញយើងនឹងបំផ្លាញទីធ្លាដ៏ទ្រុឌទ្រោមរបស់អ្នកនេះរួមជាមួយមនុស្សចម្លែកនោះថ្ងៃនេះយើងនឹងហែកឆ្អឹងរបស់អ្នកហើយឆក់យកព្រលឹងរបស់អ្នកតើពួកគេទើបតែនិយាយអ្វីពួកគេបានបំផ្លាញទីធ្លារបស់ខ្ញុំតើស្ត្រីទាំងពីរអ្នកនេះមិនអាចសម្ហេតុផលបានទេនោះហើយជាចំណុចសំខាន់ជួយ៉ានពួកគេចង់បានជីវិតរបស់អ្នកអេជាយន្តច្បាប់គោលន់ដែលអ្នកប្រើបានអ្នកបានបង្កកវាម្ដងទៀតហើយឬនៅលោកម្ចាស់មានអ្វីមួយខុសប្រក្រតីជាមួយពិភពលោកនេះតើអ្នកហៀបនឹងទម្លុះទេអូពួកខ្មៅងឹតទាំងនេះបានមកដល់នៅពេលវេលាដ៏អាក្រក់បំផុតខ្ញុំមិនទាន់បានយកសម្លៀកបំពាក់ដែលខ្ញុំព្យួរដើម្បីសម្ងួតនៅក្នុងទីធ្លានៅឡើយទេតើនឹងមានភ្លៀងធ្លាក់ខ្លាំងទេនេះគឺជាមេអំបៅផ្គរលាន់មាសហំតា ខ្ញុំគិតថាមេអំបៅផ្គរលាន់ហៀបនឹងទម្លុះចូលហើយសូម្បីតែព្រះមហាក្សត្រក៏ភ័យខ្លាចនៅពេលនេះដែរអូយក្មេងស្រីតូចពីរនាក់នេះកំពុងទម្លុះចូលដល់អាណាចក្រមាសអមតៈហើយមេអំបៅផ្គរលាន់នៅទីនេះប៉ុន្តែពួកគេនៅតែលេងសើចកាលពីខ្ញុំនៅក្មេងខ្ញុំជាព្រះអង្គម្ចាស់ទី3ការទម្លុះចូលនេះចម្លែកពេកតើវាអាចបណ្ដាលមកពីចានស៊ុបនោះទេអាវីចប់ហើយតើទីធ្លារបស់ខ្ញុំនឹងនៅរស់រានមានជីវិតនៅយប់នេះទេមេអំបៅផ្គរលាន់មាសអមតៈមានអំណាចនៃអាណាចក្រសត្វល្អិតស៊ូកបុគ្គលឆ្នើមនិងលេចធ្លោរាប់មិនអស់បានស្លាប់នៅក្រោមគ្រោះមហន្តរាយនេះវិញ្ញាណនិងភាពរស់រវើករបស់ពួកគេបានរលត់ទៅដោយមានព្រះករុណាទាំងពីរព្រះអង្គក្រារាំងផ្លូវក្នុងពេលតែមួយអំណាចនៃរន្ទះគឺមិនធ្លាប់មានពីមុនមកទេវាពិតជាគួរឲ្យខ្លាចណាស់